បាទសូមជម្រាបសួរលោកបណ្ឌិតជ័យតិចខ្ញុំបាទរដ្ឋាភិបាលតាក់ទងពីមជ្ឈមណ្ឌលសារព័ត៌មានដើម7សូមសួរសំណួរទៅកាន់លោកបណ្ឌិតថាតើកម្ពុជាទទួលបានផលប្រយោជន៍អ្វីពីការចូលជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខឬក៏បង់វិភាគទានចូលជាសមាជិកអចិន្ត្រៃយ៍ផងដែរបាទជម្រាបសួរបាទលោករដ្ឋាភិបាលកម្ពុជាបើចូលជាសមាជិកអចិន្ត្រៃយ៍បើចូលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិភាពនេះបាទតម្រូវឲ្យមានការបង់ប្រាក់វិភាគទាន$1000 លានបាទហើយនៅក្នុងនេះគឺមានកិច្ចការពីនៅគេហៅថាសិទ្ធិអំណាចក្នុងសេចក្តីសម្រេចក្នុងសិទ្ធិនៅក្នុងក្រុមប្រឹក្សានេះហើយក៏ដូចជាការជួយពង្រឹងនៅសន្តិសុខនៅគេហៅថាអធិបតេយ្យភាពរបស់កម្ពុជាក៏ដូចជាបង្កើតនៅគេហៅថាទំនាក់ទំនងការទូតហើយនឹងមិត្តភាពស្និទ្ធស្នាលជាមួយនឹងសហរដ្ឋអាមេរិកហើយក៏យើងអាចនឹងចរចាដើម្បីទម្លាក់អត្រាពន្ធគយរបស់សហរដ្ឋអាមេរិកឲ្យនៅ0%ផងដែរដូច្នេះវានឹងជួយបាទជំរុញនៅសេដ្ឋកិច្ចរបស់កម្ពុជាទាក់ទាញនឹងការវិនិយោគក៏ដូចជាការនាំចេញទំនិញរបស់កម្ពុជាទៅសហរដ្ឋអាមេរិកយើងបានផលប្រយោជន៍ជាច្រើនហើយទន្ទឹមនឹងនេះដែរគឺយើងនឹងអាចបង្កើននៅគេហៅថាកិច្ចសហប្រតិបត្តិការយោធាជាមួយសហរដ្ឋអាមេរិកតាមរយៈការទិញសព្វវុធតាមរយៈការផ្ទេរវិច័យវិទ្យាក៏ដូចជាការចូលគ្នាក្នុងការផលិតអាវុធសំខាន់សម្រាប់ការពារអធិបតេយ្យភាពរបស់កម្ពុជាហើយក៏ដូចជាយើងមានកិត្យានុភាពនិងអំណាចនៅក្នុងឆាកអន្តរជាតិដែលអាចការពារនៅដែនអធិបតេយ្យភាពនិងសន្តិសុខរបស់កម្ពុជាដែលយើងនៅក្នុងចន្លោះរវាងគេហៅថាខ្លាហើយនិងក្រពើបាទទាំងលិចទាំងកើតនេះបាទសូមអរគុណលោកបណ្ឌិតតើយើងគួរតែចូលជាសមាជិកអចិន្ត្រៃយ៍ឬក៏យើងអាចត្រឹមតែចូលជាសមាជិកធម្មតាដោយមានសុពលភាពត្រឹមតែរយៈពេល3ឆ្នាំលោកបណ្ឌិតបាទសម្រាប់បរិបទនៃភូមិសាស្ត្រនយោបាយពិភពលោកថ្មីនេះខ្ញុំយល់ឃើញថាកម្ពុជាគួរតែហុកបាទមួយជំហានធំតែម្ដងបាទបើយើងចូលជាសមាជិកធម្មតាយើងនៅតែជាអ្នកធម្មតាសិទ្ធិអំណាចរបស់យើងគឺមិនមានគ្រប់គ្រាន់ទេក្នុងការការពារនៅផលប្រយោជន៍របស់កម្ពុជានៅការការពារនៅគេហៅថាសន្តិសុខហើយនិងអធិបតេយ្យភាពរបស់កម្ពុជាក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាដូច្នេះនេះគឺជាបរិបទថ្មីនៃភូមិសាស្ត្រនយោបាយពិភពលោកដែលកម្ពុជាត្រូវតែហុកមួយជំហានឲ្យធំតែម្ដងណាគឺចូលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិភាពនេះតែម្ដងបាទសូមអរគុណលោកបណ្ឌិតតាក់ទងទៅលើទំនាក់ទំនងកម្ពុជាជើងវិញតើការដែលកម្ពុជាចូលជាសមាជិកនេះអាចមានផលប៉ះពាល់អ្វីខ្លះដែរឬក៏មិនមានផលប៉ះពាល់ទេបាទសម្រាប់បញ្ហានេះគឺមានសំណួរច្រើនបាទដែលចម្ងល់ច្រើនពីបងប្អូនប្រជាពលរដ្ឋយើងតែយើងត្រូវយល់ថាគោលបំណងរបស់សហរដ្ឋអាមេរិកក្នុងការបង្កើតនៅស្ថាប័នពិភពលោកថ្មីនេះគឺថាក្រុមប្រឹក្សាសន្តិភាពនេះគឺជាការដើរទាត់ចោលនៅគេហៅថាយន្តការអន្តរជាតិដែលមានស្រាប់គឺអង្គការសហប្រជាជាតិដែលសហរដ្ឋអាមេរិកលេងគ្រប់គ្រងបានបាទហើយក៏ដូចជាការទាត់ចោលនៅសម្ព័ន្ធមិត្តមួយចំនួនផងដែរដែលមិនមានផលប្រយោជន៍ពីអាមេរិកដែលតែងតែអង្គាមផលប្រយោជន៍ពីអាមេរិកដូចជាសហគមន៍អឺរ៉ុបដូចជាសមាជិក NATO ជាដើមបាទដូច្នេះទេអាមេរិកចង់បង្កើតនៅសម្ដាប់ថ្មីអង្គការពិភពលោកថ្មីនេះដើម្បីអាមេរិកអាចមានសិទ្ធិអំណាចក្នុងការគ្រប់គ្រងហើយនឹងទាញផលប្រយោជន៍ដើម្បីសហរដ្ឋអាមេរិកបាទគឺ American First ហើយនឹង America Great Again and Great Forever ដូច្នេះទេបញ្ហានេះគឺមានការចូលរួមផងដែរការពិតទៅយើងតែងតែខាងអាចរុស្ស៊ីអន់ចិត្តអាចចិនអន់ចិត្តប៉ុន្តែមិនមែនជាការពិតទេគឺអាមេរិកអញ្ជើញទាំងរុស្ស៊ីអញ្ជើញទាំងចិនក្នុងការចូលរួមហើយនៅក្នុងនេះគឺឃើញថាប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តស្និទ្ធបំផុតរបស់រុស្ស៊ីបាទចុះហត្ថលេខាគ្នាស្ទាក់ស្ទើរទេបានចូលបាត់ទៅហើយដូច្នេះទេរុស្ស៊ីក៏បានបើកភ្លើងខៀវដែរបាទលោកត្រាំលើកឡើងថាលោកពូទីនបានសេយេហើយនៅក្នុងនេះលោកពូទីនក៏ថាគាត់នឹងចូលហើយតម្រូវឲ្យយកលុយដែលបង្កក់លុយរបស់រុស្ស៊ីនោះទាញ$1000ហ្នឹងដាក់ចូលជាសមាជិក$1000 លានហ្នឹងចូលជាសមាជិកអចិន្ត្រៃយ៍ទៅបាទហើយចិនក៏កំពុងតែពិចារណាផងដែរនៅបញ្ហានេះបាទហើយយើងឃើញហើយប្រទេសជិតខាងយើងនេះនៅក្នុងអាស៊ានគឺវៀតណាមអត់មានពិចារណាទេគឺបញ្ជាក់ពីការចូលរួមដោយគ្នាស្ទាក់ស្ទើរបាទសូមអរគុណលោករដ្ឋសម្រាប់សំណួរចុងក្រោយគណៈពេលដែលចិននិងបណ្ដាប្រទេសមួយចំនួនទៀតបន្ទាប់ពីការឆ្លើយតបទៅនឹងការអញ្ជើញនេះតើយើងផ្ទាល់កំពុងតែរងចាំមើលនិន្នាការថាតើប្រទេសក្នុងពិភពលោកនឹងសម្រេចចិត្តចូលឬក៏យើងយ៉ាងណាដែរបាទសូមជួយលោកបណ្ឌិតសម្រាប់ការយល់ឃើញរបស់ខ្ញុំគឺយើងមិនបាច់មើលទឹកមុខអ្នកណាទេបាទក្នុងដំណាក់កាលនេះហើយក៏មិនមែនជាការចូលរួមជាមួយនឹងអង្គការអន្តរជាតិហើយប្រឆាំងទៅនឹងបណ្ដាមហាអំណាចណាឬក៏សម្ព័ន្ធមហាអំណាចណាដែរពីព្រោះយើងឃើញហើយបទពិសោធន៍នេះ
គឺវៀតណាមគឺតំណាក់តំណងល្អទាំងមហាអំណាចសាមកុកទាំង3គឺទាំងអាមេរិកទាំងចិនទាំងរុស្ស៊ីបាទវៀតណាមសម្រាប់ចិត្តចូលវត្តទៅហើយគេដើរនយោបាយការបរទេសគេដើរនយោបាយភូមិសាស្ត្រអន្តរជាតិនេះគេដើរលឿនណាស់ហើយគេដើរល្អណាស់បាទគឺមិនមានបញ្ហាទេហើយម្យ៉ាងទៀតនៅពេលដែលកម្ពុជាជួបបញ្ហាបាទពីណាគេដែលជួយយើងនៅពេលដែលថៃឈ្លានពានយកដណ្ដើមយកទឹកដីកម្ពុជានេះពីណាគេដែលចេញមុខដល់ជួយដណ្ដើមមកកម្ពុជាជួយការពារកម្ពុជាអត់មានទេដូច្នេះកម្ពុជាត្រូវតែហក់មួយជំហាននេះដល់ខ្លួនឯងរឹងមាំដល់ខ្លួនឯងការសម្រេចចិត្តដោយខ្លួនឯងហើយមិនមែនមានន័យថាយើងចូលជាមួយនឹងអង្គការសហអង្គការអន្តរជាតិថ្មីសម្រាប់ឆ្លងថ្មីនេះយើងប្រឆាំងជាមួយមហាអំណាចណាមួយទេបាទដូច្នេះខ្ញុំយល់ឃើញថាមិនមានផលប៉ះពាល់អ្វីទេនៅពេលដែលយើងធ្វើតំណែងតំណងល្អជាមួយនឹងសហរដ្ឋអាមេរិកយើងទទួលបានអត្រាពន្ធគយកាន់តែទាបឬក៏ 0% នោះគឺតំណែងតំណងមួយចិនកាន់តែល្អបន្ថែមពីព្រោះចិនគឺជាអ្នកដែលត្រូវការទីផ្សារក្នុងការទីកន្លែងផលិតដើម្បីនាំចេញដូច្នេះវិនិយោគចិននឹងកាន់តែមកច្រើននៅកម្ពុជាដើម្បីផលិតនៅកម្ពុជាហើយអាចនាំទៅសហរដ្ឋអាមេរិកក្នុងអត្រាពន្ធថោកបាទអត្រាពន្ធទាបហើយឬក៏ជារហូតដល់ 0% បាទដូច្នេះគឺជារឿងល្អរឿងវៃឆ្លាតរបស់កម្ពុជាបាទសូមអរគុណលោកបណ្ឌិតខ្ញុំពុំមានសំណួរទេលោកបណ្ឌិតមានអ្វីចង់បន្ថែមឬក៏ផ្ដាំផ្ញើទៅប្រិយមិត្តដែលកំពុងស្ដាប់វីដេអូនេះទេដែរបាទសម្រាប់ខ្ញុំគឺបងប្រិយមិត្តទាំងអស់បញ្ជាក់ថា$1000 លានច្រើនណាស់បាទកម្ពុជាចំណាយដូចនេះវាច្រើនតែសម្រាប់ខ្ញុំវិភាគគ្រប់ជ្រុងជ្រោយគឺមិនច្រើនទេបងប្អូនទីមួយបងប្អូនថាយក$1000 លានទៅទិញសពពិវត្តមកការពារអធិបតេយ្យភាពរបស់ខ្លួនខ្ញុំសួរថា$1000 លានទិញបានអ្វីខ្លះហើយត្រូវការរយៈពេលប៉ុន្មានក្នុងការប្រើប្រាស់នៅអាវុធទាំងនោះរាប់សិបឆ្នាំបាទហើយត្រូវការ maintenance បាទត្រូវការការថែទាំប្រមាណហើយថាអាវុធទាំងនោះយកមកនេះយើងមានសមត្ថភាពប្រើទេមហាអំណាចដែលលក់ឲ្យយើងនឹងឲ្យយើងប្រើទេបាទកន្លងមកយើងមានអាវុធមួយចំនួនក៏យើងអត់អាចប្រើបានដែរដូច្នេះ$1000 លានយើងទិញអាវុធមកទាំងនេះចំណាយច្រើនការថែទាំការប្រើប្រាស់សមត្ថភាពផ្សេងវាក៏មិនអាចការពារបូរណភាពទឹកដីយើងបានជាមួយនឹងគេហៅថាប្រទេសជិតខាងទាំងពីរធំនេះដែរបាទគេដើរមុនយើងឆ្ងាយណាស់អាវុធយុទ្ធភ័ណ្ឌគេផលិតដល់ខ្លួនឯងទៀតទៅនោះបាទគឺយើងអត់អាចប្រើកម្លាំងបាយទប់ជាមួយគេបានទេ$1000 លានទេទោះបីជា100,000 លានក៏តរួចដែរបងប្អូនបាទហើយមួយទៀតផលប្រយោជន៍ដែលយើងបានទទួលពីការចូលជាសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិភាពនេះគឺយើងអាចទទួលបាននៅដូចខ្ញុំលើកឡើងអញ្ចឹងតាក់ទងទំនាក់ទំនងល្អបំផុតស្និទ្ធស្នាលបំផុតក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលមិនធ្លាប់មានរាប់រយរាប់ពាន់ឆ្នាំកន្លងមកជាមួយសហរដ្ឋអាមេរិកយើងអាចចំណេញនៅគេហៅថាសេដ្ឋកិច្ចតាមរយៈការទម្លាក់ត្រាពន្ធបាទហើយសេដ្ឋកិច្ចរបស់កម្ពុជានឹងប្រសើរឡើងហើយទន្ទឹមនោះក៏យើងកសាងដែរបាទយើងត្រូវការពេលវេលានៃការទម្លាក់ទម្លងល្អនេះយើងត្រូវការកសាងនៅអាវុធយុទ្ធភ័ណ្ឌរបស់ខ្លួនឯងដែរគឺតាមរយៈកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកតាមរយៈការទិញតាមរយៈការផ្ទេរវិច័យវិទ្យាតាមរយៈការបង្កើតនៅរោងចក្រផលិតនៅកម្ពុជាជាដើមមកដូច្នេះទេយើងមិនមែនចូល$1000 លាននេះហើយគឺយើងខាតទាំងស្រុងទេគឺយើងចំណេញមកវិញច្រើនណាស់បើយើងគិតវិភាគឲ្យបានដល់ពីបញ្ហាសេដ្ឋកិច្ចពីបញ្ហាទំនាក់ទំនងក៏ដូចជាបញ្ហាការពារនៅអធិបតេយ្យភាពរបស់កម្ពុជាបាទសូមអរគុណលោកបណ្ឌិតដែលបានផ្ដល់បទសម្ភាសន៍ជាមួយមជ្ឈមណ្ឌលសារព័ត៌មានដើម7បាទសូមអរគុណបាទលោកនាធីបាទជម្រាបលាបាទអរគុណ